នៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកនូវសុភាសិតខ្មែរប្របិលៗចំនួន10ដែលលោកអ្នកបងប្អូនទាំងអស់គ្នាអាចយកមកអនុវត្តនៅក្នុងជីវិតនិងការរស់នៅប្រចាំថ្ងៃរបស់បងប្អូនបានតោះយើងមើលជាមួយគ្នាតាមរយៈប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាយើងបុព្វកបុរដ៏ខ្មែរយើងបានបានមិនសល់ទុកនូវស្នាដៃប្រពៃណីវប្បធម៌និងមេគាសម្រាប់ការអភិវឌ្ឍជាច្រើនដល់មនុស្សចំនួនច្រើន ជាមួយគ្នាក៏មានសុភាសិតល្បីៗរបស់ខ្មែរយើងចំនួន10នៅក្នុងវីដេអូនេះដែលខ្ញុំនឹងលើកយកមកធ្វើការពិភាក្សានិងចែករំលែកដល់បងប្អូនទាំងគ្នាសម្រាប់ឲ្យយើងយកមកអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងហើយវាក៏នៅតែឆ្លើយតបចំពោះសម័យកាលបច្ចុប្បន្ននេះផងដែរទោះបីជាមានអាយុកាលដល់យូរលងណាស់មកហើយក៏ដោយសូមបងប្អូនចាំផងដែរថាសុភាសិតឬក៏ពាក្យមួយម៉ាត់ឬមួយឃ្លាវាមិនអាចឆ្លើយតបគ្រប់ចង្អុលជ្រោយទាំងអស់នៅក្នុងជីវិតរបស់មនុស្សយើងទេ ដូច្នេះហើយដើម្បីបង្កើតនូវភៀបវៀងវៃលោកអ្នកត្រូវតែចេះយកវាមកប្រើប្រាស់ឲ្យត្រូវជាមួយនឹងកលតិសៈហើយយើងមិនត្រូវសង្កត់ធ្ងន់ពេកទៅលើសុភាសិតណាមួយថាយើងត្រូវតែធ្វើដូចនេះទៅពិតជីវិតរបស់យើងបានប្រសើរឬក៏បានផ្លាស់ប្ដូរទៅបែបណាមួយនោះដែរអញ្ចឹងខ្ញុំចាប់ដើមជាមួយនឹងសុភាសិតទី1កុំខ្វល់តាមខ្យល់កុំខ្វល់តាមរលកតែវាមានអត្ថន័យយ៉ាងដូចមិនដែរ ពីមួយក្លៀននេះក្ល័យតែមានអតន័យខ្លឹមតែម្ដងគោលបំណងនៃការអប់រំគឺចង់សម្ដៅទៅលើបុគ្គលម្នាក់ៗមិនត្រូវភ្លេចខ្លួនមើលឃើញថាគេធ្វើអ្វីៗចេះតែធ្វើតាមគេនោះទេវា꽌ពួនជាមួយនឹងសភាសិតមួយក្លៀនទៀតដែលលើកឡើងថាទุกធំដងធំបើឃើញមានមនុស្សណាម្នាក់គេធ្វើអ្វីមួយចោគជ័យមិនមែនបានន័យថាយើងចេះតែចង់ធ្វើតាមគេនោះទេហើយឃើញគេជោគជ័យចេះលុបកាហ្វេជោគជ័យអញ្ចឹងយើងទៅលុបកាហ្វេដូច គេនោះដែរមិនមែនធ្វើដូចនោះទេបាទដូចនេះធ្វើឲ្យໄວដែលលោកអ្នកបងប្អូនស្រឡាញ់ធ្វើឲ្យໄວដែលលោកអ្នកបងប្អូនចូលចិត្តឲ្យมันបោះបង់ចោល មានន័យថាយើងមិនធ្វើតែបន្តិចឬក៏ធ្វើតែមួយផ្លែតហើយយើងបោះបង់ចោលទេនៅពេលដែលយើងខិតខំផ្ដោតយកចិត្តទុកដាក់នៅថ្ងៃណាមួយលោកអ្នកនឹងទទួលបានលទ្ធផលល្អជាក់ជាមិនខានអញ្ចឹងនេះគឺជាសភាសិតទី1ដែលលើកឡើងថាកុំខ្វល់តាមខ្សោយកុំខ្វល់តាមរលោកហើយទី2កុំដើមស្រូវលើផ្លូវដំរីមានន័យថាបើសិនជាយើងធ្វើអ வை មួយយើងត្រូវគិតគូរទុកជាមុនសិនកុំធ្វើដោយមិនបានធ្វើផែនការទុកជាមុនហើយយើងត្រូវចេះដាក់គោលដៅ អត់បានច្បាស់លាស់ពូកលដៅដែលច្បាស់លាស់នោះគឺជាប្រភពដែលនាំមកនៅភាពជោគជ័យវាទប់ស្កាត់មិនឲ្យមានភាពបរាជ័យឬអាចមានដែរប៉ុន្តែវាមានតិចតួចនៅពេលដែលយើងចេះធ្វើផែនការឲ្យបានច្បាស់របៀបចំឲ្យបានច្បាស់ទុកជាមុនឬក៏អាចនិយាយបានថាចាប់ផ្ដើមជាមួយនឹងការប្រជ័យរួចទៅហើយបើសិនជាយើងមិនបានធ្វើផែនការទុកជាមុននោះហើយដូចនេះហើយប្រសិនបើធ្វើអ្វីមួយដោយតែរវល់យើងមិនចង់ធ្វើរឿងមួយដែលរវល់ចេះតែរវល់នោះទេដូច្នេះ ធ្វើអ្វីត្រូវតែមានផែនការទុកជាមុនបើនោះទៅជាការប្រសើរបើលោកអ្នកដឹងជាមុនថាអអ្វីដែលអ្នកធ្វើវាមិនបង្កើតផលឬហុចផលឲ្យមកវិញខ្ញុំជឿថាលោកអ្នកបងប្អូនមិនចង់វិនិយោគពេលវេលាជាមួយនឹងកិច្ចការទាំងអស់នោះទេដូចនេះសូមកុំវិនិយោគពេលវេលាច្រើនពេកឬក៏មិនត្រូវយកខ្លួនទៅជាប់ពាក់ព័ន្ធឬក៏ជិះវៀងអអ្វីដែលអវិជំនាញឬក៏និយាយបានថាសុភៈសិទ្ធនេះជាងថាជិះវៀងតាមដំណាំលឺផ្លូវដើរដែរបើសិនជាយើងមិនយកចិត្តទុកដាក់ យើងមិនខ្វល់ខ្វាយយើងចេះតែធ្វើធ្វើធ្វើបាទដឹងថាផ្លូវនឹងដ្រៃដាហើយយើងនៅតែធ្វើទៀតបានន័យថាលັດតផលគឺយើងដឹងថាវាមិនបានដូចចិត្តយើងនោះទេហើយចំណុចទី3គឺកម្ពុជាផ្សែងជាដុំកុំយកភ្នំទ្របអង្គុយមនុស្សចំនួនដើមឬសម័យមុនគាត់មានបទពិសោធន៍គាត់បានឆ្លងកាត់នៅការលំបាកភាពងាយស្រួលរួចទៅហើយដូច្នេះហើយបានជាគាត់ចង់ប្រាប់មកកាន់មនុស្សចំនួនក្រោយក្រោយទៀតថាអ្នកមិនត្រូវអួតខ្លួននោះឡើយច្បិតការអួតខ្លួន តែ in the norm ក្នុងការវិនិច្ឆ័យការបាក់មុខជាជាមិនខានគ្មាននៅណាមេញអាចចាប់ផ្សេងជាប់ទេហើយក៏មិនត្រូវអួតថាអ្នកអាចធ្វើអ្វីអ្វីកើតទាំងអស់នោះដែរមួយវិញទៀតអ្នកមិនត្រូវអួតខ្លួនឯងទាំងដែលអ្នកដតីមិនដឹងឬចេះតែបបាច់បបោញអត្តបានកាត្រូវទុកឲ្យអ្នកដតីអួតពីអ្នកវិញប្រសាជាងការដែលអ្នកអួតអំពីខ្លួនឯងដោយខ្លួនឯងហើយចំណុចទី4កောက်កောက်សឹកតែមាត់ត្រដោកឆ្អែតតែពោះក្របី កောက်កောက်ស្បែកតែមាត់ត្រដោកឆ្អែតតែពោះក្របីសភាសិតនេះចឹងលើទៅចិត្តយើងតែលោកអ្នកបើនិយាយមិនពិតប្រកបវាពិតជាមិនបានការហើយអ្នកបានការមិនប្រកាត់ថា នយោជាយចរើនដែរអញ្ចឹងអ្នកនយោជាយចរើនមិនប្រកាសថាបានការហើយអ្នកបានការក៏មិនប្រកាសថាត្រូវរិះនយោជាយចរើនដែរຕົວយ៉ាងដូចជាពាក្យសភាសិទ្ធដតែងតែបានរៀបរាប់ផ្ដាច់ផ្ដាំមិនអោយអ្នកធ្វើការអួតខ្លួនលើកខ្លួនឯងដូច្នោះដែរអ្វីដែលលោកអ្នកបងប្អូននឹងខ្ញុំត្រូវធ្វើគឺដាក់ផែនការធ្វើផែនការរួចឯករាជ្យຕົកជាមុនស្វែងរកវិធីសាស្ត្រដើម្បីអនុវត្តផែនការនោះធ្វើយ៉ាងម៉េចអោយទទួលបានជោគជ័យហើយຕົកអោយលទ្ធផលជាអ្នកបង្ហាញប្រាប់វិញបាទយើងមិនបាច់អួតមិនបាច់និយាយច្រើនពីកិច្ចការដែលយើងធ្វើទេប៉ុន្តែ បង្រាញប្រាប់ទៅកាន់ពិភពលោកវិញនិយាយច្រើនគេថាអួតអញ្ចឹងបើមិនទទួលបានជោគជ័យសម្ដីយើងវាហុះបាត់ហើយបាទអញ្ចឹងកុំឲ្យយើងអួតទុកមុនទុកឲ្យលទ្ធផលគឺជាអ្នកប្រាប់វិញចំណុចទី5ក្រពើវង្វេងបាំងសុភាសិតនេះពិតជាមានអត្ថន័យខ្លាំងមែនតើវាចង់និយាយស្ដីប្រដៅដល់មនុស្សខូចមនុស្សរមលគុណមនុស្សដែលមិនស្គាល់គុណស្រ័យសង្គមមិនបង្រៀនមនុស្សឲ្យខូចទេតែមនុស្សចេះតែរៀនខូចដោយខ្លួនឯង បញ្ហាបណ្ដាលមកពីភាពលោភលន់ចង់ប uh ានជ្រុលមិន yup ហ៊ានទទួលស្គាល់កំហុសខ្លួនឯងនឹងចេះតែផ្លេចដើមកំណើតសុភាសិតទី6ខឹងឲ្យអត់ខ្សត់ឲ្យរោគបើខឹងឲ្យចេះទ្រមអត់បាទបើខ្សត់បើក្រទេត្រូវចេះរោគខំរោគភំប្រឹងប្រែងបាទមិនត្រូវខឹងចេះតែខឹងៗបាទអត់ដល់រឿងឯនេះទេត្រូវចេះពិចារណាត្រូវចេះអត់ທំត់ហើយក៏មិនត្រូវតែបញ្ចេញកំហឹងផ្ដេសផ្ដាសដែរព្រោះកំហឹងគឺជាការបំផ្លាញ អាយកំហឹងវាបំផ្លាញខ្លួនអ្នកនិងមនុស្សនៅចិត្តអ្នកចឹងកំហឹងគឺវាបំផ្លាញខ្លួនអ្នកនិងមនុស្សដែលនៅចិត្តចិត្តអ្នកមុនគេដូច្នេះការមិនចេះទប់កំហឹងតែងតែនាំមកនៅក្នុងលួសហើយការឆ្លោះគ្នាក៏កើតមានជាមួយនឹងមនុស្សស្គាល់គ្នាដែរបើអត់ដែលស្គាល់គ្នាទេប្រហែលជាយើងអត់ខឹងហើយក៏យើងអត់ឆ្លោះជាមួយដែរដូច្នេះត្រូវរៀនធ្វើចិត្តឲ្យតិចពលអ្នកដែលយើងស្គាល់នឹងគឺជាមនុស្សដែលយើងស្រឡាញ់ គឺជាសាច់ញាតិគឺជាមិត្តភក្តិគឺជាបងប្អូនរបស់យើងគឺជាសាច់ញាតិរបស់យើងហើយស្វែងរកវិធីសាស្ត្រដោះស្រាយទៅបាទដោះស្រាយធ្វើយ៉ាងម៉េចកុំប្រកាន់ថាកលការអាញ់អាញ់បាទត្រូវដោះស្រាយកុំឲ្យមានកំហឹងបាទប្រះចាក់ចាញ់ពីកំហឹងគ្រប់កលៈទេសៈទាំងអស់ត្រូវដោះស្រាយដោយសន្តិវិធីជៀសវាងប្រើកំហឹងយកมาដោះស្រាយគេកំហឹងទល់កំហល់ត្រូវហើយបើខ្សត់ត្រូវរក នៅពេលដែលយើងក្រដែលយើងខ្វះខាតគឺយើងត្រូវខំរកคมខំទូក mu toy moy អស់កម្លាំងចិត្តខ្វះការតស៊ូរឹតតែធ្វើយើងក្រថែមទៀតដូច្នេះនៅពេលដែលក្រខ្សត់យើងត្រូវខិតខំរកត្រូវតស៊ូត្រូវរៀនរោគវិធីហើយព្យាយាមថាវិធីសាស្ត្រដែលយើងធ្វើនោះវានឹងបានផល ជាជាមិនខាននៅថ្ងៃអនាគតខាងមុខដល់ខ្លៃនេះតាមសេដ្ឋកិច្ចវិទូការសិក្សាជីវរានជឿថាមនុស្សម្នាក់ម្នាក់មិនអាចក្រទេបាទគេសិក្សាវិលចុះវិលឡើងបាទអ្នកសេដ្ឋកិច្ចអត់ជឿថាមនុស្សក្រទេគេបានឆ្លោះគ្នាគេនិយាយគ្នាជជែកគ្នាអស់ជឿច្រើនឆ្នាំហើយរោគមិនឃើញថាមូលហេតុអ្វីដែលធ្វើឲ្យមនុស្សក្រតែបាទរោគអត់ឃើញថាហេតុអីបានជាមនុស្សក្រទេពួកបើសិនជាគេធ្វើសកម្មភាពដែលត្រឹមត្រូវគេអត់ខ្ជិលមនុស្សមិនក្រទេគ្រាន់តែបានតិចនឹងបានច្រើន តែមានមូលហេតុច្បាស់បំផុតមួយដែលមនុស្សជឿរឿយយកក្របាទគេជឿរឿយយកខ្ជិលយកក្រມັນធ្វើ តាមរយៈការអនុញ្ញាតឲ្យភៀសកម្ចលចូលមកក្នុងខ្លួនចូលមកក្នុងជីវិតរបស់គេឲ្យมันរៀនទទួលយកអ្វីអ្វីដែលថ្មីអញ្ចឹងទ្វានៃជីវិតរបស់គេបាត់ចិត្តអាចទទួលយកមេរៀនអាចទទួលយកការស្ដីបន្ទោអាចទទួលយកការណែនាំឬក៏មេរៀនថ្មីថ្មីសម្រាប់យុមាអនុវត្តក្នុងជីវិតគោលការណ៍រយៈពេល30ឆ្នាំនៅតែអនុវត្តទៀតរហូតនៅ40ឆ្នាំអនុវត្តក្បួនចាស់ដដែល50ឆ្នាំនៅតែអនុវត្តក្បួនចាស់ចាស់ដដែលហើយជីវិតនៅតែដដែលអត់មានការផ្លាស់ប្ដូរហេតុដូច្នេះ អ្វីដែលលោកអ្នកគ្រាន់តែផ្លាស់ប្ដូរផ្នែកគំនិតបន្តិចគ្រាន់តែចេះមានសុបិនចង់បានតែបន្តិចគ្រាន់តែជឿខ្លួនឯងតែបន្តិចហើយមានរំពឹងតែបន្តិចហើយធ្វើសកម្មភាពតែបន្តិចអ្នកអាចធ្វើបានលោកអ្នកបងប្អូនមានកម្លាំងហ៊ោះពីការគិតរបស់បងប្អូនអញ្ចឹងឥឡូវនេះយើងឈានដល់ចំណុចទី7គេខុសកំអិលអគេសាតគំអិលអ៊ូអញ្ចឹង បិទជាមានអីបើគេធ្វើខុសយើងកុំតวนអហើយបើគេសាតទៅយើងក៏យើងកុំតวนអួតខ្លួនឯងព្រោះអាចមានអវ័យនៅក្នុងនោះព្រះបានបង្កើតមនុស្សមកមានភ្នែក2មាត់1ដូច្នេះកុំឆាប់និយាយចេញមុនពេលឃើញហេតុការឬមនុស្សណាម្នាក់ដែលយើងមិនបានស្គាល់គេគ្រប់ច្រងជ្រោយអញ្ចឹងកុំតวนនិយាយកុំតวนបោកស្រាយកុំតวนកាត់សេចក្តីបើមិនជាយើងអត់ស្គាល់ជាលក្ខនៅពេលដែលឃើញអវ័យដែលមិនប្រកដីកើតឡើងនោះអញ្ចឹងបើឃើញនរណាម្នាក់ធ្វើខុស ត្រូវជួយប្រៀនប្រដៅជួយបំរៀនជួយលើកទឹកចិត្តគាត់កុំរំងំរមោកុំអល់ស្បាយនឹងបราช័យរបស់អ្នកដតីយើងត្រូវជះជួយយកអាសាជួយលើកទឹកចិត្តពួកអវ័យអវ័យវាអាចប្រែប្រួលទៅតាមពេលវេលាបាននិយាយថាកុំអោយមើលកុំអោយវិដម្លាយទៅលើនរណាម្នាក់ចំណែកឯការអួតខ្លួនក៏ដូចឈ្នោះដែរមនុស្សសរសាអ្នកមិនប្រកតថាអ្នកនោះជាមនុស្សដែលត្រុំច្រែងដែលជួយអ្នកនោះទេហើយគេក៏មិនមែនជាមនុស្សដែលប្រកាយគ្រប់ចំណុចដែរគេអាចបញ្ចុះអ្នកក៏ថាបានដែរ ចំណុចនេះគឺជាចំណុចដែលសំខាន់ហើយចំណុចមួយទៀតគឺចំណុចទី8 គ well, ្រូកាចសខូចគ្រូកាចសខូចពាក្យពេចនៅក្នុងសុភាសិតនេះមិនសម្ដៅទៅលើតែសិស្សទេហើយក៏មិនសម្ដៅទៅលើតែគ្រូដែរប៉ុន្តែវាអាចត្រូវទាំងនៅក្នុងគ្រូសាស្ត្ររវាងឪពុកម្ដាយជាមួយកូនរវាងសិស្សនិងគ្រូមិត្តភ័ក្ដិនិងមិត្តភ័ក្ដិចវាយនីយនិងកូនចៅលះនិងលះដូច្នេះកុំធ្វើអ வை ដោយចេះកុំធ្វើអ வை ដោយតឹងរឹងហួសហេតុដោយមិនបានពិចារណាឲ្យបានគ្រប់ចង្អុលសូមចាំថាសុភាសិតឬពាក្យពេចស្ដីប្រដៅឬរបៀបនៃការធ្វើការងារអ வை មួយត្រូវបានតែង ជាជុងតែបំណោះដូចខ្ញុំបានលើកឡើងពីដំបូងអញ្ចឹងដូច្នេះមិនត្រូវប្រកាសយកយុបល់ឬកូលកំណត់របស់ខ្លួនឯងពេកនោះទេតែពេលណាយើងប្រកាសយកយុបល់ឬកូលកំណត់ខ្លួនឯងពេកយើងប្រកាសជាមនុស្សដែលមានភាពអត្ត man និយមច្រើនអញ្ចឹងត្រូវចេះយកយល់ត្រូវចេះหาអធិស្ស្រ័យឲ្យបានច្រើនចំណុចទី9ក្លៀនឆ្ងាញ់ស្រឡាញ់ល្អទាំងមនុស្សល្អទាំងមនុស្សអាក្រក់ចេះស្រឡាញ់កូន ដែលស្រឡាញ់កូនដូចដោយគ្នាកុំប្រាគំនិតអាត្មានិយមដើម្បីតែផលប្រយោជន៍របស់ខ្លួនឯងត្រូវចេះថ្លឹងថ្លែងដើម្បីជៀសវាងបង្កើតកំហុសការបង្កើតកំហុសនេះពិបាកនឹងលុបលាងណាស់ព្រោះថានៅពេលដែលកែវបែកហើយយើងពិបាកនឹងជួសជុលវាមែនតើអាចដាក់វាមកវិញបានបើបែកមកទៅវិញមិនមែនចំណិតធម្មធម្មប៉ុន្តែបើបែកតូចៗហើយយើងពិបាកនឹងផ្គុំឡើងវិញដូច្នេះទាំងការមិនបានត្រៀមខ្លួនទុកជាមុនជាងជៀសវាងកំហុសទាំងមិនបានត្រៀមខ្លួនទុកជាមុនកុំចេះតែស្រឡាញ់ពេលស្អាតល្អឬពេលមានបាន យើងចេះឆ្លឡាញ់គ្នានៅពេលដែលមានអសន្នអនក្រចេះជួយយកអាសាគ្នាទៅវិញទៅមកហើយយើងអត់ចង់ភោនៅពេលដែលបាត់បង់សម្រោះធ្លាក់ខ្លួនក្រីក្រហើយយើងឈប់យើងផ្លិចយើងផ្លិចឆ្លឡាញ់នោះទេត្បិតយើងអត់អាចទាយទុកបានមុនទេថារឿងរ៉ាវទាំងអស់ថ្ងៃស្អែកនឹងមាននឹងមានអីកើតឡើងហេតុការដ៏ចម្លែកចម្លែកអាចកើតមានឡើងគ្រប់ពេលវេលាទាំងអស់បងប្អូនសុភាសិតទី10ជាសុភាសិតចុងក្រោយគេងប់នឹងពាក្យបង្អាប់ស្លាប់នឹងគុណនិត ចំណុចនេះខ្ញុំចង់លើកទឹកចិត្តដល់បងប្អូនលោកអ្នកទាំងអស់គ្នាឲ្យធ្វើការពិចារណា ថាមនុស្សច្រើនអ្នកណាស់ដែលចូលមកក្នុងជីវិតរបស់លោកអ្នកបងប្អូនទាំងអស់គ្នាចាប់ដើមតាំងពីក្មេងវ័យរហូតមកដល់បច្ចុប្បន្ននេះមិនថាលោកអ្នកបច្ចុប្បន្នមានអាយុប៉ុន្មានទេអញ្ចឹងតាំងពីអ្នកចាប់ដើមមានវត្តមាននៅលើផែនដីនេះមកមានមនុស្សជាច្រើនបានចូលមកក្នុងជីវិតរបស់អ្នកហើយក៏បានឆ្លងកាត់រឿងរ៉ាវជាច្រើនรอบមិនអស់ទាំងទុកលំបាកទាំងងាយស្រួលទាំងផាសុខភាពទាំងសុភមង្គលគឺយើងឆ្លងកាត់ផែមល្វីងជួចជតគឺមានទាំងអស់នៅក្នុងរជ្ជតជីវិតមានមនុស្សជាច្រើនដែលចូលជិត នឹងស្រឡាញ់អ្នកតែគេក៏មិនមានពេលសម្រាប់អ្នកឲ្យបានគ្រប់ពេលវាលានោះដែរ ហើយក៏មិនអាយនីយឬរឿងរ៉ាវគ្រប់រឿងទាំងអស់នៅក្នុងជីវិតរបស់គេនិងជីវិតរបស់អ្នកបានដែរអត់មានពេលវេលាដែលនិយាយតាំងពីដើមរហូតដល់ចប់តាំងពីពេលដែលអ្នកចាប់ផ្តើមសិទ្ធិនៅលើផែនដីនេះទេហើយទោះជាហើយបានជានៅពេលដែលយើងលឺពីបិចដែលល្អៗឬក៏ការនិយាយស្ដីมันល្អពីអ្នកដែលស្អប់អ្នកតែម្នាក់ឬក៏មានមនុស្សទុច្ចរិតដែលនិយាយមិនល្អពីអ្នកកុំអោយកិច្ចការទាំងអស់នោះធ្វើឲ្យអ្នកបាក់ទឹកចិត្តងើបមុខមិនរួចធ្វើឲ្យមិនកើតចឹងកុំអោយភាពអវិជ្ជមាន ទាំងឡាយណាសំបីតែតិចទូចនោះធ្វើឲ្យអ្នកធ្វើអ្វីមិនកើតនោះឡើយត្បិតជីវិតរបស់អ្នកមានអ្នកគ្រប់ត្រូលច្រើនមានអ្នកស្រលាញ់ច្រើនហើយមានតែម្នាក់ពីរអ្នកទេដែលធ្វើឲ្យអ្នកស្លាប់គំនិតធ្វើឲ្យអ្នកបាត់បង់នៅគោបំណងសម្រាប់ថ្ងៃអនាគតរបស់ខ្លួនឯងចឹងហេតុអីបានជាអ្នកត្រូវគិតអំពីភាពអវិជ្ជមានតូចមួយនោះខ្ញុំពិតជាចង់ដឹងណាស់ពេលខ្លះព្រោះមនុស្សជាច្រើនចូលចិត្តផ្ដោតទៅលើភាពអវិជ្ជមានតែមួយនៅក្នុងជីវិតហើយយកមកធ្វើជារឿងធំដែលមិនអាចដោះស្រាយមុខបានហើយខ្ញុំចង់ដឹងមែនទែន ត <t> ែខ្ញុំមានដំណឹងល្អប្រាប់ដល់លោកអ្នកបងប្អូនទាំងអស់គ្នាថាម្នាក់ដែលមិនឆ្លိုင်းអ្នកម្នាក់ដែលស្អប់អ្នកម្នាក់ដែលតែងតែបញ្ឈឺចិត្តអ្នកនោះគ្មានអតិពលលើអ្នកទេបើអ្នកមិនយកចិត្តទុកដាក់ជាមួយនឹងគាត់ អត់យកសម្ដីរបស់គាត់អត់យកកាយវិការរបស់គាត់យកមកគិតយកមកដាក់នៅក្នុងខ្លួនរបស់អ្នកគាត់នឹងចោះចាញ់ដល់ខ្លួនឯងហើយអ្នកទទួលបានជាជំនះដោយមិនបាច់ធ្វើអ្វីទាំងអស់សកម្មភាពទាំងឡាយនោះវាគ្រាន់តែជាអធិពលដល់ជីវិតរបស់អ្នកបន្តិចបន្តួចតែប៉ុណ្ណោះបើសិនជាអ្នកមិនធ្វើការឆ្លើយតបទៅវិញដូច្នោះបើអ្នកមិនប្រើសកម្មភាពឆ្លើយតប be admin អ្វីសំខាន់ទេអ្វីដែលជាបញ្ហាសំខាន់គឺនៅក្នុងខ្លួនអ្នកទៅវិញទេថាតើអ្នកត្រូវឆ្លើយតបយ៉ាងម៉េចការឆ្លើយតបបានន័យថាយើងអត់ឆ្លើយតបទៅកាន់គាត់នោះគឺជាការឆ្លើយតបមួយដែលមានប្រសិទ្ធភាពដូច្នេះភាពងប់ងល់និងពាក្យសំដីរបស់មនុស្សធ្វើឲ្យអ្នកបាត់បង់នៅភាពជាមនុស្សហើយការរស់នៅក៏គ្មានគោលបំណងទៀតទៅខ្លះហើយខ្វះក្តីប្រាថ្នាអាចដល់ថាមួយជីវិតនេះរស់នៅដល់អាយុ40 50 អកសបៃអត់ដឹងថាចង់បានអីពេលខ្លះបាទយើងយើងត្រូវកំណត់គោលដៅនៅក្នុងជីវិតរបស់យើងយើងយើងកំណត់ថាយើងចង់បានចំណុចទី1ចំណុចទី2ចំណុចទី3ឲ្យបានច្បាស់លាស់នោះហៅគឺជាផែនជោគជ័យនៅពេលដែលយើងទទួលបានមិនមែនទាល់តែយើងបានពិភពលោកទាំងមូលទេអត់មានទេបាទ ជាតែតាមមានភាពជាជាក់លើខ្លួនឯងភាពជាជាក់លើខ្លួនឯងគឺជាចំណុចសំខាន់បំផុតសម្រាប់មនុស្សគ្រប់គ្រប់គ្នាតែកាលណាបាត់បង់ភាពជាជាក់លើខ្លួនឯងហើយយើងពិបាកនឹងសម្រេចគោលដៅជីវិតណាស់ហើយពិបាកនឹងធ្វើដំណើរទៅមុខទៀតណាស់គឺយើងតែងតែខកខានហើយចំណាយពេលវេលាអង្គុយសញ្ជប់សញ្ជឹងខាតពេលវេលាឥតប្រយោជន៍រំលឹកមកវិញយើងមិនត្រូវជឿពាក្យសម្ដីប្រមាណមាតដែលបង្កប់នៅអត្តន័យអវិជ្ជាមានឲ្យចូលមកបំលែងជីវិតរបស់អ្នកបានទេពាក្យអវិជ្ជាមានអាចបំលែងអ្នកនិងក្រុមគ្រួសាររបស់អ្នកនិងសង្គម ស្នេហាការពៀជាជីវនៈការពៀរាងកាយរបស់អ្នកដោយមិនទទួលយកនៅភៀបអវិជ្ជមានយើងត្រូវតែបោះចោលនៅភៀបអវិជ្ជមានទប់ស្កាត់យ៉ាងណាមិនអោយភៀបអវិជ្ជមានចូលមកក្នុងជីវិតរបស់យើងបានខ្ញុំសង្ឃឹមថាសារទាំងនេះនឹងជួយលើកទឹកចិត្តដល់លោកអ្នកបងប្អូនទាំងអស់គ្នាសម្រាប់លោកអ្នកបងប្អូនដែលថ្មីសូមជួយចុច Like Subscribe និង Share បាទអត្ថបទនេះវីដេអូនេះទៅកាន់មិត្តភ័ក្តិបងប្អូននៅទីទៀតដើម្បីឲ្យពួកគាត់ទទួលបានការលើកទឹកចិត្តដោយជាលោកអ្នកបងប្អូនដែរ Hi ប្រិយជនបាទលោកអ្នកជាម្ចាស់អាជីវកម្មនិងសេវាកម្មផ្សេងៗចង់បញ្ចុះសម្លេងឬផ្សព្វផ្សាយផលិតផលរបស់ខ្លួនទៅកាន់អតិថិជនគោលដៅខ្ញុំអាចបង្កើតជាសម្លេងសម្រាប់ធ្វើការផ្សព្វផ្សាយផលិតផលរបស់បងប្អូនបានសូមធ្វើការទំនាក់ទំនងមកកាន់លេខទូរស័ព្ទរបស់ខ្ញុំឬក៏អ៊ីមែលឬក៏នៅក្នុងគេហទំព័រនេះផ្ទាល់បាទសូមអរគុណសូមជម្រាបលា